ញបងឈឺចាប់ម្លេះមិនដល់ពេលនេះនឹងស្នេហ៍ពុំងារទាំងដឹងច្បាស់ថាវេលាមិនអាចជួបអូនហងបងបងហ៊ីបងខំស្កាត់ពីនីដល់អាយដើម្បីរកអូនបងស្រឡាញ់អូនអូនហងនឹងបេះដូងបងបងស្រឡាញ់អូនណាស់ពេលមករកបងវិញមកអូនយើងប្រាប់ខ្ញុំមកម្នាក់នឹងណាគេហើយយើងស្គាល់គេយូរនៅខ្ញុំស្គាល់គេយូរហើយយើងស្រឡាញ់គេមែនស្រឡាញ់ស្រឡាញ់ខ្លាំងគេតែឲ្យលើខ្ញុំចាយគេតែតែចំខ្ញុំម្នាក់នឹងណាគេUgh, this mirror always makes me look uglier than I am. Hey, that was rude, man. I have feelings too, you know. Sorry. Sure. Jupe, are you hungry? Obviously. Like this. Boom! Holy McNuggets!